ធនាគារ Macbank បានប្រកាសផ្តល់ឥណទានគេហដ្ឋានពិសេសសម្រាប់គម្រោងភូមិកិលដ្ឋាន Burbridge ដើម្បីជួយសម្រួលដល់អតិថិជនដែលមានបំណងវិនិយោគទិញផ្ទះរបស់គម្រោងឲ្យកាន់តែមានភាពងាយស្រួលនិងទទួលបានឥណទានដែលល្អបំផុតលោករតសុផននាយករងប្រតិបត្តិនិងជានាយកនៃនាយកដ្ឋានសេវាហិរញ្ញវត្ថុសហគមន៍នៃធនាគារ Macbank មានប្រសាសន៍ថាកិច្ចសហប្រតិបត្តិការនៃឥណទានគេហដ្ឋានពិសេសប្រជាជនកម្ពុជាអាចស្នើសុំកម្ចីពីធនាគារ Macbank សម្រាប់កម្ចីទិញផ្ទះបានរហូតទៅដល់ 80% ជាមួយនឹងអត្រាការប្រាក់ 6.88% នៃគម្រោងភូមិកិលដ្ឋាន Burbridge ហើយកម្ចីនេះមានរយៈពេលរហូតទៅដល់25ឆ្នាំលោកបានបន្តទៀតថាស្របតាមបេសកកម្មនៅក្នុងការផ្តល់សេវាកម្មហិរញ្ញវត្ថុប្រកបដោយអរិយភាពពួកយើងបដិញ្ញាចិត្តផ្តល់ជូននៅដំណោះស្រាយហិរញ្ញវត្ថុដែលជាតម្រូវការរបស់អតិថិជនជាមួយនឹងអត្រាការប្រាក់និងរយៈពេលនៃការបង់រំលោះពិសេសដើម្បីក្លាយជាម្ចាស់គេហដ្ឋាននៅក្នុងពិធីចុះហត្ថលេខាលើអនុស្សរណៈនៃការយោគយល់គ្នារវាងគម្រោងភូមិកិលដ្ឋាន Burbridge និងធនាគារ Macbank Cambodia PLC លោក Simon Van Chris ប្រធាននាយកប្រតិបត្តិនៃគម្រោងភូមិកិលដ្ឋាន Burbridge ក៏បានមានប្រសាសន៍ថាកិច្ចសហប្រតិបត្តិការជាមួយនឹងធនាគារ Macbank នឹងផ្ដល់ជាឥណទានសម្រាប់ជួយសម្រួលដល់លទ្ធភាពហិរញ្ញវត្ថុរបស់អតិថិជនយើងបន្ថែមទៀតក្នុងការទទួលបានលំនៅឋាននៅក្នុងភូមិកិលដ្ឋាន Burbridge អ្វីដែលកាន់តែពិសេសថែមទៀតនៅក្រោមកម្មវិធីឥណទានគេហដ្ឋានពិសេសគឺកម្ចីពីធនាគារពុំចាំបាច់មានទ្រព្យបញ្ចាំទេនៅក្នុងអំឡុងពេលសាងសង់ដោយអតិថិជនគ្រាន់តែចុះកិច្ចសន្យាទិញលក់ជាមួយគម្រោងភូមិកិលដ្ឋាន Burbridge ជាការស្រេចសូមបញ្ជាក់ថាភូមិកិលដ្ឋាន Burbridge មានទីតាំងស្ថិតនៅជាប់នឹងពហុកិលដ្ឋានជាតិមរតកតេជោដែលជាតំបន់កំពុងអភិវឌ្ឍឥតឈប់ឈរនៅភាគខាងជើងនៃរាជធានីភ្នំពេញដែលបានផ្ដល់នូវលំនៅឋានប្រណិតបែបស៊ីវិល័យស្ថាបត្យកម្មទំនើបតម្លៃសមរម្យរួមជាមួយនឹងបរិយាកាសកីឡាស្រស់ស្រាយប្រកបដោយផាសុកភាពព្រមទាំងផ្ដល់នូវសុខុមាលភាពខ្ពស់សម្រាប់អតិថិជនផងដែរ